ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែលYouTube ចាចាថាប្រិមត្តជនជីច្រើនគឺពិតជាបានស្គាល់ហើយចាអ្នកនាងខាត់សុខឹមដែលជាតារាចម្រៀងឬក៏គេឲ្យឈ្មោះថាជាចាសិល្បៈការនីពហុជំនាញដោយសារតែអ្នកនាងខាត់សុខឹមគឺគាត់មានសមត្ថភាពច្រើននៅក្នុងសិល្បៈមិនថាបុរាណឬក៏សម័យនោះទេចាដូច្នេះគឺធ្វើឲ្យបងប្អូនជីច្រើនទូទាំងប្រទេសបានស្គាល់និងគោរពស្រឡាញ់អ្នកនាងចា ជាពិសេសនោះគឺថាទឹកដមសម្លេងដល់ក្រអួនក្រអៅវោហារស័ព្ទដល់ក្រមិចក្រមើមរបស់អ្នកនាងខាត់សុខឹមគឺធ្វើឲ្យចាបងប្អូនជើងនេះគឺគាត់គ្រប់គ្រងច្រើនមែនទែនយ៉ាងណាមិញការពីម្សិលមិញនេះផងដែរអ្នកនាងខាត់សុខឹមគឺបានបង្ហាញអារម្មណ៍រំភើបយ៉ាងសប្បាយរីករាយជាខ្លាំងចាប់នៅពេលដែលបានជួបព្រះនាងតូចនរោត្តមជាណែត្បិតតែស្រឡាញ់ព្រះនាងតូចខ្លាំងពេកទើបធ្វើឲ្យចិត្តអ្នកនាងខាត់សុខឹមទ្រាំមិនបានចាប់ក្រញ
Facebook របស់អ្នកនាងខាត់សុខឃឹមគឺពិតជាធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនិងរំភើបចិត្តជំនួសអ្នកនាងខាត់សុខឃឹមដែលបានជួបព្រះនាងតូចដោយផ្ទាល់អារម្មណ៍ពិតជារំភើបឥតឧបមារកអ្វីថ្លែងពុំបានឡើយអ្នកនាងខាត់សុខឃឹមគឺបានបង្ហោះសារយ៉ាងខ្លីនៅលើបណ្ដាញសង្គម Facebook របស់អ្នកនាងថាខ្ញុំម្ចាស់សូមរីកចម្រើនទោសអឹបមួយព្រោះស្រឡាញ់ពេកជាមួយគ្នានោះផងដែរក៏មានបងប្អូនជាច្រើនបានចុះទៅ comment មានការពេញចិត្តយ៉ាងខ្លាំងនិងមាន comment តបតគ្នាទៅវិញទៅមកដោយពាក្យពេចន៍លេងសើចជាច្រើនបន្ទាប់ពីបានឃើញនៅរូបភាពមួយសន្លឹកនេះចាចេះមិនថាតែនាងខាត់សុខឃឹមទេគឺថាជឿជាក់ថាមានបងប្អូនយើងជាច្រើនដែលគាត់និយមគ្រប់គ្រងជាមួយនឹងស្នាដៃរបស់ព្រះនាងតូចនរោត្តមចេនណាចាមិនថាទាំងការសម្ដែងភាពយន្តឬក៏ការច្រៀងការរាំរបស់ព្រះនាងទេមើលទៅគឺពិតជាស័ក្តិសមគួរឲ្យខ្នាញ់គួរឲ្យស្រឡាញ់តែម្ដងជាមួយនឹងរូបសម្រស់ចាដ៏ស្រស់ស្អាតបុហាសាស័ព្ទយ៉ាងទន់ភ្លន់របស់ព្រះនាងតូចចេនណាគឺអង្រួនឆក់យកបេះដូងមហាជនជាច្រើនចាមិនថាទៅក្នុងស្រុកក៏ដូចជាតែស្រុកនោះទេចា៎អញ្ចឹងខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកកុំភ្លេចចុច Subscribe និងរកកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពី Channel នេះខ្ញុំជាបន្តបន្តទៀតចា៎នៅក្នុងពេលនេះក៏សូមអរគុណសូមជម្រាបលា